នៅស្រុកបាកានខេត្តពោធិ៍សាត់គ្រួសារជាច្រើនប្រឈមមុខនឹងបញ្ហាសុខភាពជីវភាពនិងសន្តិសុខហិរញ្ញវត្ថុគម្រោងជម្រើសល្អបំផុតគឺជាប្រភពនៃក្តីសង្ឃឹមលើកស្ទួយសហគមន៍ដើម្បីធ្វើការសម្រេចចិត្តប្រកបដោយការយល់ដឹងលើកកម្ពស់សុខភាពនិងកសាងជីវភាពរស់នៅប្រកបដោយនិរន្តរភាពគាំទ្រដោយរដ្ឋាភិបាលអូស្ត្រាលីតាមរយៈកម្មវិធីសហប្រតិបត្តិការនៃអង្គការក្រៅរដ្ឋាភិបាលអូស្ត្រាលី ANCP និងអនុវត្តដោយអង្គការអន្តរជាតិកម្ពុជាគំនិតផ្ដួចផ្ដើមនេះបានផ្លាស់ប្ដូរជីវិតតាំងពីឆ្នាំ2019គម្រោងផ្ដល់ឱកាសដ៏ល្អបំផុតដល់គ្រួសារក្នុងសហគមន៍តាមរយៈដំណោះស្រាយនិងពង្រឹងសមត្ថភាពរបស់សហគមន៍ហៅកាត់ថាគម្រោងជម្រើសដ៏ល្អបំផុតផ្ដោតលើលទ្ធផលសំខាន់ចំនួន3ការផ្ដល់ធនធាននិងការយល់ដឹងពីការធ្វើចំណាកស្រុកប្រកបដោយសុវត្ថិភាពការលើកកម្ពស់សុខភាពនិងអាហារូបត្ថម្ភនិងការលើកស្ទួយជីវភាពរស់នៅសម្រាប់គ្រួសារដែលងាយរងគ្រោះតាមរយៈវិធីសាស្ត្របែបចូលរួមដូចជាវិធីសាស្ត្រក្រុមពិភាក្សាឬវិធីសាស្ត្រ Reflect ការសម្រេចចិត្តផ្អែកលើគុណតម្លៃនិងការបណ្ដុះបណ្ដាលជំនាញគម្រោងនេះធានាបាននូវលទ្ធផលប្រកបដោយនិរន្តរភាពនិងយូរអង្វែងជាមួយនឹងការបង្កើតមជ្ឈមណ្ឌលធនធានចំណាកស្រុកនិងការប្រឆាំងការជួញដូរសមាជិកសហគមន៍ជាង 4,500 នាក់បានទទួលចំណេះដឹងសំខាន់ស្ដីពីការធ្វើចំណាកស្រុកប្រកបដោយសុវត្ថិភាពឥឡូវនេះក្រុមគ្រួសារធ្វើការសម្រេចចិត្តដោយផ្អែកលើគុណតម្លៃដែលការពារអនាគតរបស់ពួកគេដើម្បីចំណាកស្រុកដោយសុវត្ថិភាពយើងត្រូវមានគោលការណ៍9ចំណុចទី1គឺលិខិតឆ្លងដែននិងទិដ្ឋាការទី2ទៅតាមក្រុមហ៊ុនស្របច្បាប់ដែលទទួលស្គាល់ដោយរដ្ឋាភិបាលទី3ត្រូវមានលិខិតការអនុញ្ញាតការងារទី4ត្រូវមានការការពារដោយច្បាប់និងគោលនយោបាយផ្សេងទី5បានបំពេញបែបបទឲ្យបានត្រឹមត្រូវទី6បានពិភាក្សាយ៉ាងល្អិតល្អន់ជាមួយនឹងក្រុមគ្រួសារនិងបងប្អូនទី7មិនត្រូវទុកចិត្តអ្នកដទៃទី8មិនត្រូវប្រគល់របស់សំខាន់ផ្ទាល់ខ្លួនឲ្យទៅអ្នកដទៃទី9ពេលដែលមានបញ្ហាយើងត្រូវខលទៅលេខសមត្ថកិច្ចឬក៏ស្ថានទូតខ្មែរយើងនៅឯក្រៅប្រទេសផងដែរនៅក្នុងសហគមន៍ជនបទជាច្រើនកង្វះចំណេះដឹងអំពីអាហារូបត្ថម្ភនិងអនាម័យធ្វើឲ្យកុមារតូចប្រឈមនឹងហានិភ័យតាមរយៈកម្មវិធីចង្ក្រានអាហារូបត្ថម្ភដែលផ្អែកលើគុណតម្លៃម្ដាយនិងអ្នកថែទាំបានរៀនពីរបៀបកែលម្អអាហារូបត្ថម្ភសម្រាប់កុមារដោយប្រើអាហារដែលមានក្នុងមូលដ្ឋាននិងការអនុវត្តងាយកម្មវិធីនេះពិតជាកម្មវិធីមួយដែលមានប្រសិទ្ធភាពដោយក្នុងនោះយើងបានធ្វើធ្វើម៉េចឲ្យអ្នកដែលថែទាំកុមារនឹងបានមានចំណេះដឹងខ្ពស់តាក់ទងទៅនឹងអាហារូបត្ថម្ភនេះបាទយើងមិនចាំបាច់ចំណាយថវិកាច្រើននៅក្នុងការទៅរកទិញរបស់ថ្លៃៗទេសង្ឃឹមថាកម្មវិធីនេះនឹងជួយកុមារនៅក្នុងតំបន់នេះឲ្យកាន់តែមានសុខភាពល្អតាមរយៈការចិញ្ចឹមបីបាច់កុមារហើយនឹងការផ្ដល់អាហារូបត្ថម្ភទៅតាមអ្វីដែលជាគោលការណ៍គ្រឹះនៅក្នុងការចិញ្ចឹមកុមារដែលមានអាហារមូលដ្ឋាននៅក្នុងតំបន់នេះតាំងពីខ្ញុំបានចូលរួមក្រុមពិភាក្សាមកខ្ញុំបានយល់ដឹងពីអាហារូបត្ថម្ភឥឡូវកូនខ្ញុំមានសុខភាពល្អនិងរឹងមាំខ្ញុំចង់ប្រាប់ឪពុកម្ដាយឬក៏អ្នកមើលថែឲ្យកូនអាហារដែលរកបាននៅសហគមន៍របស់គាត់ដូចជាបន្លែពណ៌បៃតងត្រីសាច់ហើយអាហារទាំងអស់ហ្នឹងធ្វើឲ្យកូនមានសុខភាពល្អឆ្លាតវៃនិងជៀសផុតពីជំងឺផ្សេងទន្ទឹមនឹងការអប់រំផ្នែកអាហារូបត្ថម្ភគម្រោងជម្រើសដ៏ល្អបំផុតក៏បានធ្វើឲ្យប្រសើរឡើងនៅលទ្ធភាពទទួលបានទឹកស្អាតនិងអនាម័យនៅក្នុងសហគមន៍គោលដៅផងដែរកិច្ចខិតខំប្រឹងប្រែងរួមគ្នាទាំងនេះកំពុងកសាងមូលដ្ឋានគ្រឹះសម្រាប់សុខភាព
និងសុខុមាលភាពយូរអង្វែងនៅទូទាំងខេត្តពោធិ៍សាត់គម្រោងនេះបានលើកកម្ពស់ដល់គ្រួសារដែលងាយរងគ្រោះជាង500គ្រួសារជាមួយនឹងការបណ្ដុះបណ្ដាលវិជ្ជាជីវៈជំនាញហិរញ្ញវត្ថុនិងលទ្ធភាពទទួលបានសេវាសន្សំនិងកម្ចីឱកាសទាំងនេះបង្កើតឲ្យមានស្ថិរភាពហិរញ្ញវត្ថុនិងអនាគតភ្លឺស្វាងខ្ញុំក៏ប្រកបអាមុខរបរខ្ញុំលក់ប្រហិតបុកល្ហុងនេះខ្ញុំលក់នឹងទៅក៏ខាងអាដែងក្រុមបរិសុទ្ធស្ត្រីហ្នឹងគាត់ចុះណែនាំឲ្យខ្ញុំចូលខាងក្រុមអង្គការអត្រាដល់បានចូលហើយក៏គាត់ណែនាំពីជំនាញបណ្ដុះផ្សិតដល់ពេលចាប់ពីបានជំនាញបណ្ដុះផ្សិតហើយក៏ខ្ញុំចាប់ដើមធ្វើរហូតមកដល់សប្តាហ៍ថ្ងៃនេះខ្ញុំគិតថានឹងឈប់ចំណាក់ស្រុកឲ្យព្រោះមុខរបរនេះបើសិនជាខ្ញុំមានដើមទុនខ្ញុំបរិចរោងឲ្យធំខ្ញុំនឹងដាក់ឲ្យច្រើនអញ្ចឹងចំណូលខ្ញុំនឹងបានសមរម្យក្នុងមួយថ្ងៃទៅមួយថ្ងៃខាងអង្គការអត្រាគាត់បរៀនឲ្យខ្ញុំចេះប្រកាត់មេដោយខ្លួនឯងអញ្ចឹងប្រកាត់មេនេះក៏អញ្ចឹងដែរសប្តាហ៍ថ្ងៃនេះខ្ញុំប្រកាត់មេខ្លួនឯងបានជោគជ័យ 100% ហើយខណៈពេលដែលគម្រោងជម្រើសដ៏ល្អបំផុតបានបញ្ចប់ទៅលទ្ធផលរបស់គម្រោងនៅតែបន្តជំនាញចំណេះដឹងនិងធនធានដែលបានផ្ដល់នឹងផ្ដល់អត្ថប្រយោជន៍ដល់មនុស្សជំនាន់ក្រោយតាមរយៈការលើកកម្ពស់ដល់សហគមន៍យើងបង្កើតបាននូវភាពធន់និងការអភិវឌ្ឍប្រកបដោយចីរភាពជម្រើសនីមួយៗមានសារៈសំខាន់តាមរយៈភាពជាដៃគូការអប់រំនិងការពង្រឹងអំណាចជីវិតបានផ្លាស់ប្ដូរសូមអរគុណអ្នកទាំងអស់ដែលបានជួយឲ្យការធ្វើដំណើរនេះអាចធ្វើទៅបានទាំងអស់គ្នាយើងរួមគ្នាបន្តកសាងសហគមន៍ឲ្យកាន់តែរឹងមាំនិងអនាគតភ្លឺស្វាង។